ទៀតហើយពីណា Food Table ហើយឥឡូវខ្ញុំមួយរយៈនេះបានស្ងាត់មែនតើអ្នកនរគ្នាស្ងាត់ក្នុងការបញ្ចេញវីដេអូតាក់ទងទៅនឹងការធ្វើឆ្នាំដោយសារតែប្រទេសយើងនៅកំពុងតែជួបផលជំងឺ COVID-19 នឹងហើយតំបន់ខ្ញុំនៅនឹងក៏ស្ថិតនៅក្នុងតំបន់រាំងទប់ដែរចំពោះបងប្អូនដែលមានចំងល់តាក់ទងទៅនឹងរឿងឆ្នាំបងប្អូនអាចចូលមើលក្នុង Telegram របស់ខ្ញុំបានខ្ញុំនឹងដាក់ link Telegram នៅក្នុង description បងប្អូនអាចសួរតាក់ទងទៅនឹងរឿងឆ្នាំបានគ្រប់ពេលគ្រប់វេលាពីព្រោះយើងនៅក្នុង Telegram វាងាយស្រួលក្នុងការប្រាប់បងប្អូនបងប្អូនតាក់ទងដែលឆ្ងល់តាក់ទងទៅនឹងរឿងឆ្នាំការប្រាប់ប្រាស់ឆ្នាំនិងរបៀបធ្វើឆាខាត់ឈើតើតើនឹងគ្រឿងសង្ហារឹមទាំងអស់នេះបងប្អូនអាចចូលទៅតាមលីងខាងក្រោមនៅទីក្រីខាងក្រោម description ហ្នឹងចូលទៅហើយចុចចូលទៅលើ channel Telegram ថ្មីនោះទៅហើយចំពោះបងប្អូនដែលមានទឹកចិត្តចង់បន្តមកទៅតាមទឹកចិត្តអ្នកទាំងគ្នាទៅពីព្រោះខ្ញុំយល់ថាការធ្វើជា Telegram វាបង្កើតជាក្រុមមួយអញ្ចឹងទៅចំពោះដល់បងប្អូនដែលមានចំណល់ដែលចង់ចែកដឹងការធ្វើឆ្នាំជាបង្កើតក្រុមមួយស្រួលក្នុងការប្រាប់ខ្ញុំនៅក្នុងក្រុមមួយស្រួលក្នុងការប្រាប់ដល់បងប្អូនតើតើតើទៅនឹងរឿងឆ្នាំធ្វើឆ្នាំទាំងអស់ហ្នឹងអញ្ចឹងចំពោះអ្នកទាំងអស់គ្នាដែលចូលចិត្តនឹងស្រឡាញ់រាប់អានខ្ញុំពីណា Food Table ដែលធ្វើការចែករំលែកតាក់ទងទៅនឹងរឿងឆ្នាំទាំងអស់ហ្នឹងសូមកុំភ្លេចជួយចូលទៅ Telegram ទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងទៅថ្ងៃក្រោយជារបស់បងប្អូនតាក់ទងទៅនឹងចំណងព្រឹងឆ្នាំនេះប្រជាសួរគ្រប់គ្រប់គ្នាអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងនៅ Channel នេះ